សម្រាប់យប់ស្អែកនេះព្រឹត្តិការណ៍ Champions League បានត្រឡប់មកបម្រើចក្ខុវិស័យបងប្អូនដែលស្នេហាកីឡាបាល់ទាត់ម្ដងទៀតហើយហើយសម្រាប់វីដេអូនេះជួបជាមួយនឹង admin តម្រុយបាល់3គូគិតថា3គូយប់នេះ admin ជ្រើសរើសក្រុមមួយណាខ្លះកុំភ្លេចតាមដានវីដេអូមួយនេះជាមួយ admin ទាំងអស់គ្នាណា។ដោយគូទី1នៅក្នុង Champions League ដែល admin នឹងចែកជូនបងប្អូនគឺរវាង Bayern Munich ជួបជាមួយនឹង Sporting Lisbon។ បើយើងមើលតាមទម្រង់លេងបច្ចុប្បន្នគឺក្រុមទាំងពីរនៅលីកប្រទេសរៀងៗខ្លួនគឺធ្វើបានល្អក៏ប៉ុន្តែ Bayern Munich ល្អមែនទែននៅ Champions League ដោយសារតែ5ប្រកួតកន្លងមកចាញ់តែ Arsenal មួយទេ។ដូច្នេះហើយ Sporting Lisbon នេះពេលទៅជួប Bayern Munich ក៏មិនសូវជាការកប់ប៉ុន្មានដែរដូច្នេះគូនេះបើសួរ admin ស្រឡាញ់មានណា admin សូមស្រឡាញ់ជឿឬម្ចាស់ផ្ទះ Bayern Munich ចិត្តគិតថា Bayern Munich នឹងឈ្នះលើក្រុមភ្ញៀវ Sporting Lisbon បើមិន3-0ក៏3-1យ៉ាងទាបបំផុតចំណែកឯគូទី2រវាងក្រុមកំពូលបាសេឡូណាជួបជាមួយនឹង Frankfurt។ សម្រាប់ក្រុមទាំងពីរបាសេឡូណារៀងវិនិយោគឲ្យធ្ងន់បន្តិចក៏ប៉ុន្តែបើយើងមើលទម្រង់លេងរបស់ Frankfurt នៅក្នុងការប្រកួត Champions League មិនសូវជាធ្វើបានល្អទេចំណែកបាសេឡូណាវិញគឺល្អគ្រាន់បើបច្ចុប្បន្នកំពុងតែរំកិលមកខាងលើបដាបដាហើយសម្រាប់បាសេឡូណា។ដូច្នេះដើម្បីចង់បញ្ចប់ទៅលេខ automatic វគ្គ16ក្រុមចុងក្រោយបាសេឡូណាត្រូវតែការ3បន្ទុកនៅក្នុងការប្រកួតនេះជាចាំបាច់ដូច្នេះ admin គូនេះ admin សូមជឿជាក់ថាបាសេឡូណានឹងយកឈ្នះទៅលើក្រុមភ្ញៀវ Frankfurt មកពីអាល្លឺម៉ង់ដោយលទ្ធផល3ទល់នឹង0។ចំណែកឯគូទី3ដែល admin នឹងចែកជូនបងប្អូនហ្នឹងគឺរវាង Inter Milan ជួបជាមួយនឹង Liverpool។ សម្រាប់ក្រុម Inter Milan នៅអ៊ីតាលីធ្វើបានល្អមែនទែនដោយបច្ចុប្បន្នក្តោបក្តាប់តារាង Calcio Serie A អ៊ីតាលីយ៉ាងរឹងមាំបានល្អបំផុតចំណែកឯ Liverpool វិញដោយដែលបងប្អូនបានដឹងហើយទម្រង់លេងក្នុងពេលបច្ចុប្បន្នដូចជារកេរកៈដប់ដាក់ពេញទំហឹងឥឡូវនេះក៏ធ្លាក់មកជានាលេខ8នៅក្នុងតារាង Premier League ហើយហើយដូច្នេះហើយជួបជាមួយ Inter Milan ហើយសម្រាប់គូនេះក៏អត់មានគ្រាប់បាល់វិនិយោគដែរដូច្នេះគួរឲ្យមានចំណាប់អារម្មណ៍ស្រឡាញ់ទៅខាងក្រុមចាប់ផ្ទះមែនទែនអញ្ចឹងបើសួរថា admin ស្រឡាញ់ច្បាស់ណាស់ចម្លើយមានតែមួយសូមជឿឬម្ចាស់ផ្ទះ3ក្រុមថ្ងៃនេះមានម្ចាស់ផ្ទះទី1មាន Bayern Munich ទី2 Inter Milan ទី3 Barcelona។ អញ្ចឹងបើបងប្អូនយល់ឃើញដោយ admin អាចតាម admin បានណាតែបើបងប្អូនចង់ join group ជាមួយ admin ដើម្បីទទួលបានតម្រុយបាល់ផ្សេងៗទៀតអាច join group link នៅ profile តែដំបូងនេះ admin ប្ដូរ link ហើយគឺជា link ចុះឈ្មោះកំសាន្តបងប្អូនអាចចុះឈ្មោះកំសាន្តសិនហើយចាំមក join group មួយ admin ក៏បានដែរណាហើយកុំភ្លេចចុច like share វីដេអូមួយនេះឲ្យ admin ម្នាក់មួយផងសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្ងៃស្អែកជាមួយនឹង admin កុងសូមអរគុណ។